ណាណាបុកមុនបាទស្ដាំបណ្ដៃពីយ៉ាស៊ីនអូ 1 អើយអូយ 2 3 4 5 6 7 8ចាប់ទឹកទី3 បាទសិនបាទធាក់ឆ្វេងពីយ៉ាស៊ីនវាយសងតាមមកវិញពីអតិថិចង្គង់ឆ្វេងថែមបាទថែមមួយជង្គង់ជាបន្តទៀតពីយ៉ាស៊ីនវាយឆ្វេងថែមឆ្វេងបាទថែមស្រាំម្ដាយបាទវាយស្រាំពុទឹកថែមឆ្វេងជាបន្តទៀតដាក់សម្បិតជាបន្តទៀតឆ្វេងឆ្វេងថែមស្រាំឆ្វេងពុទឹកជាបន្តទៀតពីយ៉ាស៊ីនវាយឆ្វេងស្រាំជាបន្តទៀតពីយ៉ាស៊ីនថែមស្រាំពីយ៉ាស៊ីនដាក់ត្រង់ពីយ៉ាស៊ីនបាទស្រាំបាទថ្វាយការពីយ៉ាស៊ីនបាត់កែស្រាំជាបន្តទៀតពីប៉ាន់កែយ៉ាស៊ីនដើម្បីធ្វើការថែមឆ្វេងពីយ៉ាស៊ីន 1 2 3 4 ក្រុមហ៊ុនវឌ្ឍនៈនឹងក្លាយជាអាណាចក្ររបស់ក្លឹបគ្រូមួយណាលោកគ្រូសេនបន្ថិនឬក៏លោកគ្រូពេជ្រសុផាន់ចូលចាប់គ្រាជាបន្តទៀតបាទជង្គង់ស្រាំពីរបាទអតិទេពសងជង្គង់មួយដូចគ្នាពីយ៉ាស៊ីនចាក់ជង្គង់ស្រាំជាបន្តទៀតពីយ៉ាស៊ីនចាប់គ្រាទាញមករុញចេញពីប៉ែនកាក់យ៉ាស៊ីនបាទដើរចូលបន្តិចសិនបាទពីពេជ្រអតិទេពបាទឆ្វេងពីយ៉ាស៊ីនសងស្រាំមកវិញដូចគ្នាពីពេជ្រអតិទេពចូលចាប់គ្រាជាបន្តទៀត បាទចាប់គ្រាអូយបាទកម្លាំងនៅពេញដូចគ្នាទឹកទីមួយរតែចេញផ្លែអត់ទាន់បានចាក់ជង្គង់ស្រាំពីរជង្គង់ពីរយ៉ាស៊ីនបាទជង្គង់ផ្ទះផ្លាជាបន្តទៅពីយ៉ាស៊ីនបាទសងបានមួយជង្គង់មកវិញដូចគ្នាពីពេជ្រអធិទេពបាទចំហនៅមមបាទដើរចូលឆ្វេងឆក់ពីចម្ងាយពីពេជ្រអធិទេពបាទលោកឆ្វេងសំមកវិញដូចគ្នាពីយ៉ាស៊ីនចាក់ជង្គង់ស្រាំជាបន្តទៀតពីខ្យាតម្រៃសយ៉ាស៊ីនជង្គង់ទៅវិញដូចគ្នាពីពេជ្រអធិទេពចូលចាក់គ្រាជាបន្តទៀតគ្រាទាញទាញបាត់កែងស្រាំពីយ៉ាស៊ីនសមមកដៃស្រាំវិញពីអធិទេពជង្គង់ស្រាំពីយ៉ាស៊ីនបាទគៀងពីយ៉ាស៊ីនឆ្វេងមកដៃពីបែនកាក់យ៉ាស៊ីនចូលចូលប្រុងផ្ទះកែងតែតែអត់បានឡើយទេឆ្វេងមកដៃពីពេជ្រអធិទេពសងឆ្វេងទៅគ្នាពីយ៉ាស៊ីនតក់ស្រាំពីពេជ្រអធិទេពចាក់ជង្គង់ស្រាំពីបែនកាក់យ៉ាស៊ីនចូលចាប់គ្រាជាបន្តទៀតផ្ទះជង្គង់ជង្គង់ពីយ៉ាស៊ីនរុញចេញ បាទក្រោកឡើងបន្តការប្រកួតបានជាតបន្តដើរចូលបាទធាក់ស្រាំអត់ទាន់ដល់គោលដៅនៅឡើយទេផតដងខ្លួនផតលោកឆ្វេងដើរត្រង់ស្រាំវាយស្រាំជាបន្តទៀតពីអតិទេពសងឆ្វេងដើម្បីថ្វាយការស្រាំលោកឆ្វេងតតស្រាំជាបន្តទៀតពីប៉ែនកាយសិទ្ធចូលពេញពេញលោកឆ្វេងមិនได้ចក់មានទៅមិនមកចូលពេញដូចគ្នាឆ្វេងពីអតិទេពអូយបាទធាក់ឆ្វេងអត់ទាន់ដល់ទេបាទយ៉ាស៊ីនអំណោយផលត្រង់កាយសម្ភារគាត់ខ្ពស់ជាងបាទឆ្វេងស្រាំជាបន្តទៀតពីអតិទេពជង្គង់ឆ្វេងចូលពេញពេញពីបាទយ៉ាស៊ីនជង្គង់ស្រាំមកវិញពីអតិទេព ទាញមួលប្រងពេនអបរោតជង្គង់ស្ដាំពីយ៉ាស៊ីនរុញចេញបានទេបាទរុញចេញទេរុញចេញក្លោះកាយទេអត់ទេជង្គង់បដូរជង្គង់មានទៅមិនមកបាទចូលចាប់គ្រាជង្គង់ស្ដាំពីអតិទេពសងស្ដាំពីជង្គង់ទៅវិញគ្រាពីយ៉ាស៊ីនជង្គង់ស្ដាំពីអតិទេពជង្គង់ស្ដាំជាបន្តទៀតពីយ៉ាស៊ីនចាក់ជង្គង់ឆ្វេងពីពេជ្រអតិទេពបាទផ្លាំងផ្លែចេញគ្រប់ក្បាច់គ្រប់ស្និតហើយផ្លែកាយក៏ចេញជង្គង់ក៏ចេញមកដែរដល់ចូលជាបន្តទៀតពីពេជ្រអតិទេពដែលបងប្អូនយើងស្គាល់ថាជាចម្រើនគុណខ្មែរបាទស្ដាំជាបន្តទៀតពីយ៉ាស៊ីនក៏អាញខ្លួនជង្គង់ឆ្វេងពីយ៉ាស៊ីនជង្គង់ឆ្វេងពីបានកាក់យ៉ាស៊ីនរុញចេញជាបន្តទៀតឆ្វេងស្ដាំតម្រូវការស្ដាំជាបន្តទៀតពីយ៉ាស៊ីនបីដៃពីយ៉ាស៊ីនវេពុតទឹកថែមស្ដាំស្ដាំស្ដាំទៀតក៏ទៅពុះកែងពីខាងលើពីយ៉ាស៊ីនឆ្វេងស្ដាំឆ្វេងស្ដាំស្ដាំស្ដាំអូ 1 2 3 4 5 6 7 8ប្រកួតបន្ត continue បន្តការប្រកួតអាយ៉ាក្រាលបាទធ្វើការរាប់ម្ដងទៅលើពេជ្រអេតិទេបាទចំហគាត់នៅមកតែគាត់អត់មានជីវិតនៅក្នុងការតបតជង្គង់ឆ្វេងស្រាំជាបន្តទៀតពីយ៉ាស៊ីនបាត់កែស្រាំពីយ៉ាស៊ីនជុំវិញឆ្វេងស្រាំជាបន្តទៀតពីពេជ្រអេតិទេស្រាំពុតទឹកពីអេតិទេបាទជង្គង់ស្រាំមួយពីយ៉ាស៊ីនជង្គង់ឆ្វេងពីយ៉ាស៊ីនតាក់ជង្គង់ជាបន្តទៀត អូ ណែទឹកចេញក្រៅក្រុតគុនខ្មែរគឺអន្តរជាតិទី7គឺជាគូប្រកួតដណ្ដើមខ្សែក្រវ៉ាត់ The Battle Australia Kingdom ទឹកទី2 Round 2 បាទយើងឈានចូលដល់ការប្រកួតទឹកទី2បាទបង្គោលក្រហមកីឡាករពីងអតិទេពបង្គោលខៀវប៉ែនកាក់យ៉ាសិនបាទគូចុងក្រោយបាទសម្រេចបាទវាសនាថាតើម្ចាស់ឡានបានទៅលើកីឡាកររុងណាតើចូលបដូរអីបាទកែងរបស់យ៉ាសិនបាទទាញមកបូតចាក់ជង្គង់ជង្គង់របស់បាទអឺពីងអតិទេពបាទរុញផ្ដួលបាទពីងអតិទេពត្រង់នេះបាទព្យាយាមដើរចូលបដូរដៃបាទទៅមកទៅមកជាបន្តទៀតបាទជង្គង់ឆ្វេងព្យាយាមកាច់វិលមកជុំបាទជង្គង់ជង្គង់ទៅមកកណ្ដាំដៃរបស់អតិទេពអត់ដល់ បាទទាត់ឲ្យដោយប្រច្រាស់គ្នាលុកឆ្វេងរបស់បាទយ៉ាស៊ីនធាក់ឆ្វេងកណ្ដាប់ដៃស្ដាំរបស់អតិទេពបាទចូលចាប់រុញផ្ដួលរបស់យ៉ាស៊ីនវ៉ាវបាទទៅតែបាត់ដើមទឹកទី2បាទបដូរគ្នាជាបន្តទៀតបាទចូលកាត់កែងរបស់យ៉ាស៊ីនជង្គង់របស់អតិទេពបាទទាញបោតចេញជង្គង់យ៉ាស៊ីនបាទកណ្ដាប់ដៃអតិទេពសងស្ដាំមកវិញបាទអតិទេពបាទព្យាយាមចូលចាប់គ្រាជាប់បាទអោបចង្កេះជាប់បាទជង្គង់ទៅមកកាច់ជង្គង់យ៉ាស៊ីន អអតិទេពជាយាមដោះ ដោះឲ្យចេញមកកែងខ្លីរបស់ទេទេពបាទទៅជាបន្តទៀតបាទពុកម៉ែបងប្អូនយើងសុំសម្លេងមួយទៀតបាទកែងអត់ទល់ជាប់ទល់ជាប់ជង្គង់របស់យ៉ាស៊ីនបាទពេញអតិទេពព្យាយាមដោះបាទចេញកែងបាទរួយអត់បាទចេញកែងបាទលុកណាប់ដៃស្ដាំរបស់ទេទេពបាទកែងក្នុងអយ៉ាស៊ីនអោបជាប់ហើយអតិទេពបាទក៏ព្យាយាមបាទរើរើព្យាយាមគក់បាទណែកែងទៅកែងមកលោកអញ្ញាកដាចាប់បបែបាទលោកគ្រូម៉ែសមឿនអូមកបន្តការប្រកួតនៅកណ្ដាលផ្ទៃសង្វៀនគ្រុតគុណខ្មែរអត់ទល់អីបាទព្យាយាមរើកែងខ្លីរបស់ទេទេពយ៉ាស៊ីនដោះបាទយ៉ាស៊ីនព្យាយាមអោបចំណែនជង្គង់ស្ដាំបាទជង្គង់របស់ទេទេពបានមួយមកវិញបាទទៅជាបន្តទៀតបាទនេះរុញរុញផ្ទាល់មុខចេញមកកណ្ដាលដៃរបស់អតិទេពចូលវិញរបស់យ៉ាស៊ីនបាទនៅតែមានទៅមានមកសម្រាប់ការប្រកួតបាទជួចិត្តមិនចាញ់គូពីសម្បត្តិទេបងប្អូនយើងបាទទល់មួយបាទកណ្ដាប់ដៃជង្គង់បាទរុញរុញលោកអញ្ញាកដាចាប់បបែបាទដើរចូលជាបន្តទៀតបាទរុញចេញបាទកណ្ដាប់ដៃស្ដាំសងឆ្វេងបាទតម្រៃឆ្វេងការស្ដាំរបស់យ៉ាស៊ីនយ៉ាស៊ីនដកបន្តិចពីអតិទេពដើរចូលម្ដងបាទធាក់ស្ដាំមួយបាទដកចេញបាទលុកមួយកែងចូលចាប់ស្វាអោជាប់ស្វាអោជាប់ស្វាអោជាប់លោកអញ្ញាកដាក៏ចាប់បបែកបាទពេលវេលាបាទនៃកងពាន់ទី2នេះនៅសល់30នាទីបាទចូលកែងក្តាប់ដៃឆ្វេងស្ដាំថែមស្ដាំអតិទេពអោជាប់ជង្គង់ឆ្វេងរបស់យ៉ាស៊ីនបាទទាញផ្អត់ជាប់កែងរុះខ្លីមួយទៀតបាទទស្សនាការប្រកួតបន្តទៀតក្តាប់ដៃឆ្វេងស្ដាំចូលចាប់អោបជាប់ជង្គង់អាយយជង្គង់បាទពេញអតិទេពបាទព្យាយាមព្យាយាមព្យាយាមត្រង់នេះចេញមួយបាទក្តាប់ដៃស្ដាំបាទរបស់យ៉ាស៊ីនអតិទេពបាទតតស្ដាំចាប់ជើងបានរុញចេញលោកអញ្ញាកដាចាប់បំបែកបាទចុងទឹកទី2ហើយបងប្អូនយើងសុំសម្លេងមួយទៀតមក ចាប់ទឹកទី បាទចាប់ទឹកទី2ស័កសមជាការប្រកួតគូចុងក្រោយសម្រាប់វាសនាថានរណាជាម្ចាស់ឡានដល់ប៉ុណ្ណឹងបងប្អូនយើងបាទបាទបើសិនជាស័កសមសុំសម្លេងមួយទៀត បាទយ៉ាងណាបើការប្រកួតពិតជាជួយចិត្តបើសិនជាបងប្អូនយើងចង់បន្តឲ្យមានព្រឹត្តិការណ៍បែបនេះរដូវកាលទី2រដូវកាលទី3ជាបន្តបាទសូមបងប្អូនយើងបាទជួយបន្តគ្រប់គ្រងផលិតផលរបស់គុណខ្មែរជាពិសេសបាទគឺក្រុមហ៊ុនវឌ្ឍនៈមានផលិតផលជាច្រើនបាទជូនបងប្អូនយើងនៅលើទីផ្សារបងប្អូនយើងធ្វើការគ្រប់គ្រងដើម្បីឲ្យព្រឹត្តិការណ៍ The Battle of Three Kingdom ឈានដល់រដូវកាលទី2ទី3ជាបន្តបងបាយចាក់ខោបងប្អូនយើងមកទស្សនាការប្រកួតនៅលើសង្វៀនជាបន្តទៀតបាទសម្រាប់ការប្រកួតនៅក្នុងទឹកទី2ដើរចូលលូកឆ្វេងម្នាក់ដៃដូចគ្នាបាទតាក់ឆ្វេងជាបន្តទៀតពីពេជ្រទេពបាទប្លង់ជាបន្តទៀតបាទលោកឆ្វេងពូកែងស្ដាំបាទពូកែងស្ដាំចូលចាប់គ្រាបាទជង្គង់ស្ដាំជាបន្តទៀតពីអតិទេពទាញមកទាញមកទាញមកវាយស្ដាំបាទពីអតិទេពណែថ្វាយផ្កាស្ដាំមកវិញដូចគ្នាវាយពីខាងក្រោមមកពីយ៉ាស៊ីនបាទចំណុចនៃការចូលគៀកគៀករុញចេញរុញចេញឲ្យត្រង់នេះបាទវាយស្ដាំមួយដៃពីយ៉ាស៊ីនស្ដាំមួយដៃជាបន្តទៀតពីយ៉ាស៊ីនបាទចំណុចបន្តត្រង់ចំណុចដើរចូលចាប់គ្រាជង្គង់ស្ដាំពីយ៉ាស៊ីនចូលពេញហើយក៏ជួយមួយជង្គង់ទៀតពីយ៉ាស៊ីនចូលពេញអូយបាទជង្គង់ល្អណាស់បាទត្រៀមទស្សនាការប្រកួតនៅក្នុងទឹកទី3ជាបន្ត 2ណែទឹកចេញក្រៅក្រុតកិនខ្មែរគឺអន្តរជាតិទី7គឺជាគូប្រកួតដណ្ដើមខ្សែក្រវ៉ាត់ The Battle of Three Kingdom ទឹកទី3 Round 3 The Battle of Three Kingdom ឈានចូលដល់ទឹកទី3ធាក់ឆ្វេងលឿនលឿនបាទពីពេជ្រអធិទេពទាត់ស្ដាំជាបន្តទៀតពីពេជ្រអធិទេពលោកឆ្វេងបាទពីប៉ាន់កាស៊ីនបដូរកណ្ដាប់ដៃគ្នាហើយធាក់ឆ្វេងពីយ៉ាស៊ីនបាទឆ្វេងមកដៃពីយ៉ាស៊ីនធាក់ឆ្វេងមកវិញពីអធិទេពធាក់ស្ដាំជាបន្តទៀតពីពេជ្រអធិទេពបាទច្លោមួយសិនបាទញាក់ឆ្វេងញាក់ស្ដាំមិនតាន់ចេញស្នៀតលោកឆ្វេងមកដៃពីប៉ាន់កាយ៉ាស៊ីនបាទជ្រុំជើងដាក់ចូលមកវិញទាត់ស្ដាំបដូរគ្នាបាទត្រូវដូចគ្នាណែទាត់ស្ដាំកាប់កូនជើងក្រោមទាត់ឆ្វេងពីប៉ាន់កាយ៉ាស៊ីនលោកស្ដាំមកដៃពីយ៉ាស៊ីនចាក់ជង្គង់ខ្លៃពីយ៉ាស៊ីនទាត់កាប់កូនជើងក្រោមទៅវិញដូចគ្នាពីពេជ្រអធិទេពជង្គង់ស្ដាំពីពេជ្រអធិទេពជង្គង់ស្ដាំមកវិញពីយ៉ាស៊ីនបាទចាប់គ្រាចាប់គ្រាអស់ចង្វាក់អស់ស្នេហ៍លោកគ្រូម៉ាត់សមឿនក៏ចាប់ចាប់អ្នកទាំងពីរហើយក៏ទាញទាញហើយក៏ញែកមកកណ្ដាលសង្វេគធ្វើការប្រកួតជាបន្តបាទអេឡង់អេឡង់ឆ្វេងសម្រាប់យ៉ាស៊ីនធាក់ឆ្វេងបាត់ចេរៈបាទណែកាប់គល់ជើងក្រោមទៅវិញពីអធិទេពចាប់ចាប់រញចេញពីប៉ែនកាយ៉ាស៊ីនអូហូយបាទធាក់ឆ្វេងពីយ៉ាស៊ីនវាយស្ដាំចាក់ជង្គង់ពីពេជ្រអធិទេពចូលបាទក៏អាចខ្លួនបាទដោះបានទេបាទចាក់ជង្គង់មានតែមិនមកតាក់ផ្លាជង្គង់ពីប៉ែនកាពីកាប៉ែនកាយ៉ាស៊ីនបាទចាប់ញែកបាទបុកជាបន្តទៀតវាយស្ដាំមកដៃពីអធិទេពបាទរុះកែងពីខាងក្នុងពីយ៉ាស៊ីនបាត់កែងខ្លីពីយ៉ាស៊ីនលោកជួយមានអំណាចចូលពេញដូចគ្នា បាទអាទិទេពក៏លោកត្រូវបុកកលោកកែឆ្វេងពីពេជ្រអាទិទេពបាទឬក៏កែងសប្រនាមរុញចាញ់អូយបាទលោកគ្រូបាទលោកគ្រូគាត់ទៅត្រង់បាទតាសាលោកគ្រូម៉ាក់សមឿនបាទតាសាតែថ្ងៃនេះបាទគឺមានព្រះពិរុណភ្លៀងផងបាទចឹងចង់ចង់បាទនៅលើសង្វៀនមានបញ្ហារអល់តិចតួចបាទធាក់ឆ្វេងពីយ៉ាស៊ីនទាត់កាប់គល់ជើងក្រោមទៅវិញពីពេជ្រអាទិទេពបន្តដើរចូលជាបន្តជង្គង់ឆ្វេងអត់ទាន់ដល់ទេវាយស្រាំវាយស្រាំហើយក៏ឆ្វេងជាបន្តទៀតពីអាទិទេពដេញតាមដេញតាមចាក់ជង្គង់កាត់ខ្លីបាទការពារចង្វាក់ពីយ៉ាពីយ៉ាស៊ីនទាត់ស្រាំពីពេជ្រអាទិទេព ចាប់ចាប់ចាប់ទល់ដៃទល់ដៃទាត់ស្ដាំអត់អត់ទេយ៉ាស៊ីនក៏មិនថែមដូចគ្នាយ៉ាស៊ីនក៏មិនថែមដូចគ្នាអាទិទេពបន្តដល់ចូលដល់ចូលស្ដាំវាយកាត់ពីប៉ែនកាក់យ៉ាស៊ីនលុកឆ្វេងបាហាអត់តដល់អត់តដល់បាត់កែស្ដាំជាបន្តទៀតបាទម្នាក់បាត់កែមួយមាញ់មួយនេះបាទលឿនណាស់លុកឆ្វេងបកកដល់កែឆ្វេងពីប៉ែនកាក់យ៉ាស៊ីនចាក់ជង្គង់ស្ដាំពីយ៉ាស៊ីនវាយស្ដាំពុតទឹកពីអាទិទេពចូលចាប់គ្រាជាបន្តទៀតចាក់ជង្គង់ស្ដាំពីយ៉ាស៊ីនជង្គង់ឆ្វេងពីយ៉ាស៊ីនជង្គង់ស្ដាំផ្ទះផ្លាសងមកជង្គង់មកវិញដូចគ្នាពីពេជ្រអាទិទេព បាទទាញទាញមកកណ្ដាលសង្វៀនអូយឈរវាយគ្នាបាទចំហរឹងណាស់បងប្អូនយើងហើយមើលមើលកីឡាករគុនខ្មែរយើងតាន់ណាស់ធន់ណាស់បាទអ្នកទាំងពីរនេះស្និទ្ធល្អណាស់បាទតើសើអ្វីដែលសំខាន់ល្អនៅគ្នាគឺភាពធន់តែម្ដងដើរចូលដើរចូលវាយឆ្វេងបច្ចាក់ពីពេជ្រអតិទេពបាទលោកកញ្ញាកណ្ដាលលោកគ្រូក៏ចាប់ញែកសារជាថ្មីទាញមកកណ្ដាលសង្វៀនធ្វើការប្រកួតជាបន្តបាទណាណាបុកមុនបាទស្ដាំបណ្ដៃពីយ៉ាស៊ីនអូយ 1 អើយអើយ 2 3 4 5 6 7 8ចាប់ទឹកទី3 បាទ ទឹកទី4 round 4 បាទឈានចូលដល់ទឹកទី4 round 4បន្តការប្រកួតជាបន្តទៀតញាក់ដូចគ្នាបាទមួយឡង់ឆ្វេងម្នាក់ទៀតឡង់ស្ដាំបាទអាចកែប្រែស្ថានភាពបានទេសម្រាប់អតិថិជនឬក៏យ៉ាស៊ីនជាអ្នកគ្រប់គ្រងស្ថានភាពជាបន្តទៀតព្រោះថាគេបានវាយឲ្យអតិថិជនបាទទៅញ៉ាកណារាប់ពីដងធាក់ឆ្វេងកាត់បាទពីពេជ្រអស់ពីបានកាក់យ៉ាស៊ីនបន្តដល់ចូលទាត់ស្ដាំពីពេជ្រអតិថិជនក៏ទាត់ឆ្វេងមួយចាក់ជង្គង់ឆ្វេងស្ដាំពីយ៉ាស៊ីនរុះកែស្ដាំជាបន្តទៀតពីយ៉ាស៊ីន គេរៀកកាញ់ខ្លួនជង្គង់ឆ្វេងផ្ទះផ្លាពុះកែងអូបាទលោកកញ្ញាក្រាបចាប់ញែកបាទប្រាប់ថាស្រាប់ខ្ញុំ listen to me បាទបន្តការប្រកួតក៏បន្តដើរចូលដូចគ្នាបាទអតិទេពគៀងទាត់ស្ដាំអត់ដល់គោលដៅកិច្ចផុតពីប៉ែនកយ៉ាស៊ីនបាទផដល់ខ្លួនទាត់ស្ដាំកាប់គល់ជើងក្រោមជំតទៀតពីពេជ្រអតិទេពជង្គង់ឆ្វេងពីយ៉ាស៊ីនជង្គង់ស្ដាំពីយ៉ាស៊ីនអូយបាទយ៉ាស៊ីនគាត់អំណោយផលត្រង់ជង្គង់នឹងតែម្ដងបាទគឺគាត់ខ្ពស់អាចថាគាត់ទាញចាក់ជង្គង់ហើយផ្លែជង្គង់របស់គាត់ក៏ល្អទៅទៀតបាទដើរចូលជាបន្តទៀតគៀងពីអតិទេពទាត់កាប់គល់ជើងក្រោមបាទជង្គង់ស្ដាំថែមឆ្វេងបីជង្គង់ទួនផ្ទួនពីប៉ែនកយ៉ាស៊ីនចាប់គ្រាក ទាញផ្ទះផ្លាមកជង្គង់សមកវិញពីពេជ្រអតិទេពចាក់ជង្គង់ជួយជាបន្តទៀតពីយ៉ាស៊ីនរុញដើម្បីចេញកាយរុះកាយពីខាងក្នុងពីយ៉ាស៊ីនសងកាយជួយទៅវិញពីអតិទេពចាក់ជង្គង់ជួយស្អាតពីជង្គង់ជាបន្តទៀតពីប៉ែនកាក់យ៉ាស៊ីនទាញមកហើយដើម្បីថ្វាយផ្កាស្រាំពីយ៉ាស៊ីនបាក់បាត់កាយស្រាំរុញចេញពីអតិទេពដល់ចូលប៉ុន្តែអត់តចូលវាស្រាំពីអតិទេពបុកក្នុងកាយឆ្វេងពីអតិទេពទាញមកទាញមកទាញទាញរហូតដល់អស់ចង្វាក់អញ្ញាកដាក៏ចាប់ញែកអូថ្ងៃនេះលោកគ្រូម៉ាក់សមឿនធ្វើការធ្ងន់ហើយព្រោះថាអ្នកទាំងពីរវាយអត់មានពេលសម្រាកទេ បាទដល់ចូលជាបន្តទៀតធាក់ឆ្វេងកាត់ជន្ទរមាពីប៉ែនកាក់យ៉ាស៊ីនធាក់ស្រាំជាបន្តទៀតពីពេជ្រអតិទេពលុកបានម្ដាយស្រាំរុះកែពីខាងក្នុងពីពេជ្រអតិទេពបាទទាញមកជាបន្តទៀតអូអញ្ញាកដាក៏ចាប់ញែកបាទផ្ញើជូនរូបភាពបងប្អូនយើងដែលកំពុងទស្សនានៅគេឋានដូចគ្នាបាទលុកស្រាំម្ដាយពីប៉ែនកាក់យ៉ាស៊ីនចលោបន្តិចធាក់ឆ្វេងជន្ទរមាពីយ៉ាស៊ីនធាក់ឆ្វេងជាបន្តទៀតបាទច្រត់អេសីពីយ៉ាស៊ីនដល់ចូលទាត់ស្រាំទាត់ស្រាំទាត់ឆ្វេងពីអតិទេព បាទរុញផ្ទឹមនឹងសង្វៀនបាទលោកកញ្ញាកដាក៏ចាប់ញែកសាជាថ្មីបាទទាញមកកណ្ដាលសង្វៀនដើម្បីបន្តការប្រកួតធាក់ស្រាំមួយដៃបន្តិចសិនបាទធាក់ឆ្វេងពីយ៉ាស៊ីនវាយសងស្រាំមួយវិញពីអតិទេពចង្គង់ឆ្វេងថែមបាទថែមមួយជង្គង់ជាបន្តទៀតពីយ៉ាស៊ីនវាយឆ្វេងថែមឆ្វេងបាទថែមស្រាំមួយដៃបាទវាយស្រាំមួយទឹកថែមឆ្វេងជាបន្តទៀតដាក់សម្ពាធជាបន្តទៀតឆ្វេងឆ្វេងថែមស្រាំឆ្វេងមួយទឹកជាបន្តទៀតពីយ៉ាស៊ីនវាយឆ្វេងស្រាំជាបន្តទៀតពីយ៉ាស៊ីនថែមស្រាំពីយ៉ាស៊ីនដាក់ត្រង់ពីយ៉ាស៊ីនបាទស្រាំបាទថ្វាយផ្កាពីយ៉ាស៊ីនបាត់កែស្រាំជាបន្តទៀតពីប៉ែនកែយ៉ាស៊ីនដើម្បីធ្វើការថែមឆ្វេង បើស យ៉ាស៊ីន 1 2 3 4 5 6 7 8ប្រកបបន្ត បាទប្រកួតបន្តតាសាយ៉ាស៊ីនលឿនចេញចូលច្បាស់បាទអាវុធធ្ងន់អាវុធចំប៉ុន្តែបាទពេជ្រអតិទេពបាទគាត់ពិតជាស៊ូមែនបាទពិតជាធន់មែនបាទ ចាប់ទឹកទី ស្ដាំមួយដៃចុងទឹកទី4ក៏ចប់ទឹកទី4ល្មម បាទការប្រកួតបានបញ្ចប់ បាទដើមទឹកទី5នេះគឺកីឡាករពេជ្រអតិទេពគឺมันអាចបន្តដំណើរនៃការប្រកួតនេះទៀតបានទេបាទដូច្នេះគឺអបអរសាទរបាទដល់កីឡាករប៉ែនកាយ៉ាស៊ីនហើយចូលរួមបាទសោកស្ដាយបាទដល់ team លោកគ្រូពេជ្រសុផាន់បាទយើងឃើញថាកីឡាករពេជ្រអតិទេពក៏ស៊ូក៏ព្យាយាមប្រឹងប្រែងអស់ពីលទ្ធភាពដូចគ្នាបាទយ៉ាងណាពុកម៉ែបងប្អូនសូមស្នូទះដៃលើកទឹកចិត្តដល់កីឡាករពេជ្រអតិទេពបាទ បាទហើយក៏អបអរសាទរបាទដល់កីឡាករប៉ែនកាយ៉ាសេ បាទយើងឃើញថាលោកគ្រូសេនប៊ុនថេនក៏ដូចជាយ៉ាស៊ីនបាទក៏ទៅលើកទឹកចិត្តទៅដល់ពេជ្រអធិទេពដូចគ្នានេះហើយជាកីឡាគឺមានឈ្នះមានចាញ់បាទយើងធ្វើការប្រយុទ្ធបាទអស់ពីសមត្ថភាពរៀងរៀងខ្លួនបាទដើម្បីកិត្តិយសខ្លួនផ្ទាល់ដើម្បីកិត្តិយសក្លឹបបាទក៏ដូចជាមជ្ឈដ្ឋាននៅក្នុងការចង់ឈ្នះបាទលោកគ្រូបានទៅទៅទៅពិភាក្សាបាទលើកទឹកចិត្តបាទពេជ្រអធិទេពបាទយ៉ាងណាធ្វើបានល្អហើយរយៈពេលនៃការប្រកួត4ទឹកពេញមកនេះ បាទបាទនេះគឺបាទអ្នកគ្រប់គ្រងរបស់លោកគ្រូបាទសេនបន្ថេនហើយជម្រាបជូនផងដែរថាបាទព្រឹត្តិការណ៍ដ៏អស្ចារ្យព្រឹត្តិការណ៍ The Battle of Three Kingdom ដែលរៀបចំដោយក្រុមហ៊ុនវឌ្ឍនៈគឺនឹងរៀបចំនៅវគ្គបន្តនៅរដូវកាលក្រោយជាបន្តទៀតសូមសម្លេងទះដៃជូនក្រុមហ៊ុនកូនខ្មែរក្រុមហ៊ុនវឌ្ឍនៈ បាទការរៀបចំព្រឹត្តិការណ៍ The Battle of Three Kingdom រយៈពេលជាច្រើនខែចម្ងល់ដែលបងប្អូនយើងបានទន្ទឹងរង់ចាំក៏បានត្រូវស្រាយហើយអបអរសាទរម្ចាស់រថយន្ត Pick Up ស្រីទំនើបពីក្រុមហ៊ុនវឌ្ឍនាអបអរសាទរដល់ក្លឹបប្រដាល់លោកគ្រូសេនប៊ុនថេន បាទនេះយើងទស្សនារូបភាពជាជឿនបង្ហាញជូនពុកម៉ែបងប្អូនក្រុមការងារបច្ចេកទេសសម្រិតសម្រាំងមកទាន់ចិត្តតែម្ដងត្រង់នេះដំរីថ្វាយផ្កាស្ដាំថែមឆ្វេងរបស់យ៉ាស៊ីនបាទរុញចេញលោកអញ្ញាកដាគ្រាន់បន្តិចចូលមកទៀតបត់កែងស្ដាំចូលគល់កបាទរវងប្រច័នឆ្វេងថែមទៅជាបន្តបាទហើយត្រង់នេះបាទដំរីថ្វាយផ្កាបាទលុកមកជាបន្តទៀតបាទទាញមកបាទដំរីថ្វាយផ្កាឆ្វេងស្ដាំឆ្វេងស្ដាំរបស់កីឡាករបាទប៉ែនកាយ៉ាស៊ីនដើម្បីមិញបាទយើងឃើញថាបាទកដាប់ដៃបាទចេញស្រោចច្រើនមែនតើបាទអរគុណ ជ័យជំនះបានទៅលើកីឡាករបង្គោលខៀវអបអរសាទរប៉ែនកាយ៉ាស៊ីន អបអរសាទរម្ចាស់អាណាចក្រសេនប៊ុនតេនប៉ែនកាគុនខ្មែរបាទសូមសម្លេងជូនអ្នកអង្គការសមាវឌ្ឍនៈមួយទៀតមើលជាបន្តទៀតនេះវត្តមានអាយដាមគីតិចទេសរដ្ឋមន្ត្រីលោកធ្វើការបំពាក់ជូននៅខ្សែក្រវ៉ាត់ជូនទៅដល់កីឡាករប៉ែនកាយ៉ាស៊ីនបាទអមជាមួយនឹងការប្រគល់ជូននៅស្លាកជ័យក្នុងនោះបាទសូមគោរពវត្តមានអាយដាមឧត្តមស្នេហ៍រដ្ឋស្រៀងបាទលហូសេងត្រីបាទធ្វើការប្រគល់ជូនរួមគ្នាតែម្ដងហើយយើងក៏នៅសល់ស្លាកទឹកប្រាក់បាទស្លាកទឹកប្រាក់ជាបន្តទៀតបាទគឺស្លាកទឹកប្រាក់10លានរៀលវត្តមានរបស់អាយដាមគីតិចអាយដាមរដ្ឋស្រៀងបាទអ្នកអញ្ញាសមាវឌ្ឍនៈអាយដាមកវិធីលោករួមគ្នាតែម្ដងធ្វើការប្រគល់ជូនទៅដល់កីឡាករប៉ែនកាយ៉ាស៊ីនអបអរសាទរម្ចាស់អាណាចក្រក្លឹបរដាល់ប៉ែនកាសេនប៊ុនទេ